ដោយស្រាបៀអានធឺរីករាយស្រស់ថ្លាពិសារដោយការទទួលខុសត្រូវអូខារីស្វេតភេសជ្ជៈអ៊ីយ៉ងដែលល្អជាងគេបំផុតនៅប្រទេសជប៉ុនអូខារីស្វេតភេសជ្ជៈផ្ដល់អ៊ីយ៉ងនឹងបំពេញជាតិទឹកក្នុងរាងកាយបានឆាប់រហ័សជាងគេអូខារីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ងអាប៊ិនសឺតអឺចៅខ្ញុំឈ្មោះអាប៊ិនសឺតអាប៊ិនសឺតអាប៊ិនសឺតនឹងនិយាយឲ្យខ្ញុំបើកវាមកសិនឬក៏មិនអេយាយនិយាយអត់ច្បាស់ការមិនទេដែរនិយាយចៅនេះនិយាយឯងត្រូវបញ្ជាក់ឲ្យច្បាស់យាយខ្ញុំគាត់ឈឺគាត់រៀងវើលវើលតែវាមិនវាត្រូវចៅអត់ទេអាហ្នឹងវាដូចមែនចៅតែអាហ្នឹងចៅចៅចុះអាខ្នុយគេចៅដែរអាខ្នុយអាហ្នឹងអាចៅអាខ្នុយគេនៅស្រុកហ្នឹងតែទៅចៅយាយឯងណាអេអាខ្នុយកូនរណាចេះវ៉ៃចុះអាខ្នុយមិនកូនចៅអឺអឺអឺអាហ្នឹងហើយកូនយាយពេលបងជាភិចអូអាខ្នុយមិនត្រូវចៅខ្នុយចាំអត់ចាអាខ្នុយនឹងចៅទីម៉ានចៅទីម៉ាននេះនិយាយភិចអត់ស្គាល់ចៅខ្លួនឯងផងហើយឲ្យខ្ញុំស្គាល់មិនអីបើអញ្ចឹងមកចង់ដល់ផ្ទះខ្ញុំមិនបើខ្លួនឯងអត់ចំណាំសោះអញ្ចឹងនេះអាបឺតអាមិនឥឡូវនឹងគេនិយាយមកអញឈឺក្បាលអាចៅអញយល់ឥឡូវចេះនិយាយខ្លួនស្ដាប់អត់ដឹងយាយគឺវោគេមិនឲ្យយាយមកសួរដូចជំរឿនហ្នឹងយាយធ្វើដំណើរមកហើយយាយជាមនុស្សចាស់ទុំម្នាក់កាលណាពួកខ្ញុំនិយាយទៅគេលោយាយឧបាកស្ដាប់ឥឡូវនាំចៅទៅវិញទៅណាខ្ញុំឲ្យអាអ្នកចេះទៅប៉ាអើយប៉ាមកឲ្យថាអ្នកផ្ទះយើងក៏អ្នកធ្វើបន់ធ្វើទៀតដែរគាត់មកពីឆ្ងាយហើយគាត់ចាស់ទុំផងណាមួយក៏មកយាយបិណ្ឌគាត់ដឹងខុសខ្លះហើយយើងលើកលែងគាត់ខ្លះទៅប៉ាអឺចេះទៅអឺធ្វើមកបិណ្ឌយើងទុកម្លាយសិនណាមិនតាន់ដឹងគិតថាឲ្យគាត់មកនៅជាមួយយើងអីទេតែគាត់ចាស់ហើយគាត់ចូលទៅក្នុងអង្គុយសម្រាកលេងសិនទៅបើឯងគិតមកគាត់មកពីឆ្ងាយមនុស្សចាស់តែឯងតែបើតាមមតិខ្ញុំអ៊ំដល់ខ្ញុំបើអាយយកមតិជាឯកឆានមួយមើលតែខ្ញុំគិតកាសោមយប់ហ្នឹងធម្មតាមិននិយាយរឿងមួយធម្មតាម្នាក់នោះគេចិញ្ចឹមពោះណាចិញ្ចឹមពោះពោះអានឹងអុយពោះចឹងចិញ្ចឹមពោះនោះដល់ពេលអាំងឯងមួយដាក់មកដាក់បាយវាស៊ីវាមិនស៊ីដាក់មុខវាស៊ីវាមិនស៊ីស្អីមកចិត្តចាស់ឡូតមនុស្សចិត្តចាស់បាទចិត្តចាស់វាស្រឡាញ់ចាស់វាមែនអត់ស្រឡាញ់វាប្រងលេបមកបាទអញ្ចឹងតែអត់អញ្ចឹងបាទអាយប្រងលេបចាស់អត់ខ្ញុំអត់ប្រងលេបម្ចាស់ខ្ញុំប្រងលេបឆ្កែនៃចិត្តម្ចាស់ហ្នឹងហ្នឹងតែវាលេបឆ្កែវាលេបម្ចាស់ហើយជឿខ្ញុំហ្នឹងអញ្ចឹងតែលេបឆ្កែកាចហ្នឹងហ្មងឆ្កែហ្នឹងឯងចង់បដូរថាអាបោលឆ្កែឬក៏មិនអញកាប់អត់យល់នេះអត់ទេខ្ញុំមានថាវាឆ្កែណានេះមុខអននេះវាថាតែឯងពោះឥឡូវវាថាឯងពោះដូចរស់នៅមួយម្ចាស់អញ្ចឹងហើយឯងចង់បដូរថាម៉េចឥឡូវវាថាឯងពោះឯងថាវាឆ្កែមែនឡើយនេះវាអត់បានរៀនអូខ្ញុំស្ដាប់វាហើយស្រឡាញ់អ៊ំតែស្រឡាញ់ឆ្កែអ៊ំផងហើយអើអាយមិនខ្លាំងអូនមិនផងទឹកឆ្កែអ៊ំអញស្រឡាញ់កូនអ៊ំឥឡូវចេះតើដូចកន្តែងនិយាយចឹងដោយសារលោកយាយគាត់អញ្ជើញមកគាត់ចាស់ទុំឥឡូវចង់ឲ្យយាយចូលក្នុងទៅខ្ញុំមិនអត់ទៅបិណ្ឌឯងទេខ្ញុំមិនអត់និយាយទេអូលោកគួយហើយអានេះអានថាគេអ្នកមានមើលចង់សួរយាយលោករូបសម្បត្តិលោកយាយនឹងគឺថាសុខភាពអស់យាយនឹងចាស់មកនោះចង់និយាយគេចាស់ទុំមកជំនួសចៅនោះមកចាស់នឹងគឺថាយើងចាស់ទាំងបថុយឬក៏យើងនិយាយថាបថុយខ្លាំងទៅជាមនុស្សចាស់មកជំនួសចៅអេចៅយាយចាស់ណាស់ចាស់ណងដំងមិនចាស់បថុយអូមិនបថុយធ្វើចាស់ដើម្បីជំនួសចៅទេអត់ទេអាបឺតនឹងវាចៅខ្ញុំណាលោកមូអញ្ចឹងចៅតាមអាយុកាលស៊ីនហ្មងចាស៊ីនសំខាន់មើលទៅសុខភាពគាត់ហ្នឹងធ្វើច្បាស់តែចាស់មែនប៉ុន្តែគាត់ដើរអីមកនិយាយមួយប៉ាឡើងរយហ្មងអត់អីនៅមើលនិយាយឈរមើលឈរបាទឈរចូលនិយាយឈរមើលដើរតែវាមិនត្រង់អឺយាយអោនពេលនិយាយឈឺចង្កេះណែយាយអាប៉ោយអញអាចឲ្យយាយទៅសេអញយកខ្នងធ្វើតុកឲ្យបានទេសេអសឲ្យបានអូអីអូបាក់ចាស់ដូចគ្នាខ្ញុំនិយាយឲ្យអង្គុយណាអញចៅអូកុំដើរលឿនពេកអាចទាញយាយអាចថានេះហើយចាស់ឲ្យប្រកាន់នេះប្រកាន់មិនយាយឯងយាយខាងអញជួយហ៎បើគាត់កោងយើងឯងជួយមិនឲ្យគាត់ទមូលចង្កេះទមូលខ្នងគាត់អញចង់ទៀតនេះហីមើលឥឡូវជួយគាត់មិនឲ្យជួលចង្កេះចូលខ្នងដើរចាស់ឲ្យតក់អានេះចៅអាណាគេវ៉េមើលអាចជួយទម្រួចង្កេះខ្នងគាត់មកជួយចង្កេះជួយជង្គង់អីជីកដើរជាញ័រជង្គង់ហ៎យាយហើយយាយអញនេះញ័រដៃញ័រជើងនេះយាយញ័រអាចជួយចាស់ឡើងកម្មពីដើរចូលកុំឲ្យគាត់ដួលគាត់អីយាយញ័រណាស់តែបើថាមានបត់រេមិចយាយអាចតរូបរេមិចណាបត់ណាបត់រេមិចបត់មិនចេះអើអញអង្គគាត់ទៅបានគាត់ញ៉ាំនេះគាត់ហាត់កាឡារងនិយាយទៅបានស្រួលខ្លួនអាចបានគាត់ទៅទិញបត់ជំនាញនៅសាដូចមិចបានតោះយាយតោះទៅសម្រាប់ជំរាបក្រែហើយអេអាយដល់ឲ្យចូលផង
មកអឯងនាំយាយយាយទៅជន់ខ្ញុំមកឲ្យយាយដួលតែតិចទៀតយាយចាត់ថងធ្លាក់អូចាស់គេល្អអាលោកឲ្យលោកអមកបើយបាទដល់ហើយអីចូលតិចមកមកធ្វើឯងណាឲ្យគេហៅទេអាមកបើយបាទអឺមកឲ្យយាយឲ្យយាយមកធ្វើពូលឲ្យយាយយ៉ាត់ជពុកយាយទៅដើរជពុកហ្នឹងបាក់ស្វិញជពើយាយដូចធំត្រៃងៀតត្រៃងៀតបាទទៅទៅពេទ្យជប៉ុនយ៉ាគេល្អល្អអាចៅអូអង្គុយអាអាមកមកមកអេគួយលឺមកយាយហ្នឹងហើយអំគួយគួយណែអាចៅគួយជួយជួយលឺមកយាយបាទលឺទៀតទៅណែហ្មងគួយនេះមកយាយអានៅផ្ទះមករយៈផ្ទះសដីហ្មងមានណាបោះគួយមកអាយមើលយកស្អីទឹកអីភេសជ្ជៈឲ្យយាយអើភេសជ្ជៈនេះបូករីស្វេតគេល្អណាស់យាយដាក់បាទដាក់កើតទេអានឹងអានឹងគេហៅអីគេអាចៅពូករីស្វេតពូទឹកអុកដីមែនហ្នឹងទឹកការមិនវាហ្មងអានឹងគេហៅអីគេពូករីស្វេតញ៉ាំទៅអានឹងវាជួយទឹកទឹកចិត្តអីវាយើងអស់កម្លាំងអស់អីយើងញ៉ាំបាទជែកខ្លួនខ្លួនវាស្ដត់អីអឺអានឹងគាត់អាសាមិនអាបងនេះមិនមិនចែចែកាន់ទីហើយចែចាដានគាត់ងាយចៅអើយចាយាយក៏អលាក់ចេញចែអលាក់ចេញចែចែចែចូលចិត្តយាយចូលចិត្តទេគាត់ថាវាចែចែអាចែអាចែអាចែអើតាក់តាក់គេសบายទេចែចែចែឃើញទេអើក្មេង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 បងនឹងអូនចែចែចែអាពូនឹងមីងចាស់តិចចែចែចែដល់យាយនឹងតាចែចែចែអីចាស់យាយមានរូបចែគៀននឹងចាស់ដងខ្នងដល់ពេលគេក្មេងក្មេងបងនឹងអូនចែចែចែអើអាចែចែហ្នឹងហើយដល់ពូនឹងមីងគេគេគេអត់ដែរដល់ទៅចាស់ទៅរៀងទៀតយាយនឹងតាគេអាយែចាស់ហ្នឹងចាស់ទៅវាយើងហ្នឹងហើយអីវាមិនទាន់សេរីមកបញ្ចូលអីហ្នឹងអើអញអញក្រែកគេនេះតែមើលឥឡូវមើលអូមកដល់ស្រីអានេះក្នុងបំណងយាយនឹងចង់និយាយឲ្យច្បាស់មើលឥឡូវអញ្ជើញចូលមកដល់ផ្ទះខ្ញុំហើយយាយចង់និយាយអីឲ្យទៅលក្ខណៈជាផ្លូវការហ្មងហ្នឹងឲ្យច្បាស់មកណែអាចៅអាថាម៉ូហ្នឹងខំមកតាំងពីស្រុកស្រែចំការមកមកផ្ទះលោកចៅណែអ្នកមានអឺលោកក្មួយណែអើអ៊ំអីអ៊ំយាយគ្នានេះអាបឺតឈ្មោះអីផ្លេចបាត់អាចៅអាបិនអាបិនអាបិនអឺអ៊ំលោកចាបឯងហ្នឹងហ្នឹងហើយថាមកដើម្បីណែឲ្យមកធ្វើអីសុំធ្វើការវិញសុំធ្វើការវិញអូធ្វើខាងណាយាយអ្នកធ្វើឬក៏អាចៅអ្នកធ្វើយាយណែអាចៅឯងអ្នកធ្វើអាចៅអ្នកធ្វើអ៊ំអ្នកធ្វើអាអ៊ំអ៊ំអាចទុកឲ្យយាយនិយាយមកយាយមកយាយអស់ចាំជឿអ៊ំអាចជឿអាបឺតចៅខ្ញុំវាប្រាប់ខ្ញុំថាវាមកមិនពេញមកធ្វើការឥឡូវនោះជួបអាបឺតនេះវាថាឥឡូវគេដេញវាចាញ់វាអាបិនអឺអាបិនអូយអាយខៃគាត់មកដល់ហ្នឹងចង់ចង់គ្រូកាចៅខ្ញុំរត់ទៅគ្រូឲ្យរត់ទ្រូងឲ្យយាយតិចមិនរត់មិនកើតអញចាស់អញរត់វាមិនកើតមិនរត់ឲ្យមកទីឯងអញចេះអញចេះចៅឲ្យរត់ឲ្យគាត់គាត់តឹងទ្រូងអាចចេះទេយាយចាំទៅរត់នៅក្រៅមើលអញចង់រត់ឲ្យប៉ុនអញរត់មិនកើតទេអញចាស់ចាស់ដូចគ្នាអញអាចៅអោចៅរត់ឲ្យឥឡូវសុំសួរយាយសិនតឹងទ្រូងទ្រូងនៅទ្រូងទ្រូងនៅធូរឲ្យចៅអើយខ្សួយពេលចាស់មានអញផ្លែតធូរផ្លែតតឹងឥឡូវធូរវិញហ៎បើថាអត់ទាន់រត់ឲ្យចៅចៅវារត់ឲ្យពួកខ្ញុំមិនបានទេខ្ញុំចាស់ដូចគ្នារត់វាមិនបានទេណែឥឡូវបានតែចូលមកអង្គុយផ្ទះគេស្អាតចឹងក្មួយបាទមានឆ្លាយមលូអីឲ្យយាយមួយម៉ាត់មកហ៎ខ្ញុំមកឲ្យយាយខ្ញុំមកឲ្យអាដើមឆ្លាយយើងក្រៅផ្ទះអាបោយមានណាចេះឡើងអឺមកទៅបិណ្ឌនេះបើផ្ទះហ្នឹងមានអ្នកណាឆ្លាមលូមានតែដើមឆ្លាដើមឲ្យល្អមើលក្រៅផ្ទះមានហើយបើខូចគេឡើងរួចទេឡើងបេះខ្លួនឯងទៅដើមឆ្លាមកផ្ទះមានឡើងរួចទេចៅឥឡូវចុកចង្កេះចុកខ្នងបានកន្លែងល្អចឹងបើសិនតែបានដេកអត់ត្មងខ្នងចុះបាត្មងចុះបាទអ៊ំអ
យាយអីតម្រាក់អាចៅអាបើនាំយាយទៅក្នុងទៅអត់ទេអាចៅចេះបើថាបានយាយក៏ទៅខ្ញុំជើងចុកចកេះចុកខ្នងមកតែរក់ហ៎នាំយាយទៅក្នុងគាត់តម្រាក់គាត់យាយច្រើនវាខ្ញុំទៅឲ្យបាត់អូប៉ែហើយអាចៅយាយវាមិនដែលស្គាល់វាមិនដែលឃើញណាចៅស្គាល់មកណាគេតោះមកខ្ញុំនាំទៅស្គាល់ហ្នឹងល្អអាចៅនាំយាយទៅម្រាក់ស្គាល់ផងទៀតអើទុកលឺឲ្យគាត់ត្មងខ្នងហ្មងអីថាគិតគិតអីគិតឲ្យយល់ណាតិចហើយមកយល់មកឲ្យយាយមកបងអាចៅឯងថាណាវាគិតគិតឲ្យយល់ហើយយល់យល់ឲ្យគិតយល់ឲ្យគិតបាទមកមិនមកជួយការទៅបងគឺអាចបោកយកយាយនឹងមកបោកទៅធ្វើធ្នាក់អ៊ំវាអាចវាអាចធ្នាក់ទីចាប់អឺអឺអាចមើលមើលឲ្យយាយមកគឺអាចចៅគាត់អាចស្ដាប់មើលបោកទៅហោដូចដូចគេដាក់ធ្នាក់ទៀតដល់លោកតែវាអាចធ្នាក់ទៀតនោះអាចទៅធ្នាក់ទៀតចាប់វាអាចវាអាចវាអាចអញ្ចឹងអ្ហ៎អញតប្រយ័ត្នថាយល់យល់ដល់គិតជួយខាត់យើងមិនប្រយ័ត្នវាអាចដែរណាវាអាចព្រោះយាយឯងមិនអាចចាប់អីគូសាអញចុះអញទៅចែករឿងបាយរឿងម្ហូបនេះឥឡូវពិបាកណាអញដូចអត់យល់អាមកផ្ទះហ្នឹងឥឡូវមើលចង់ចង់សួរឲ្យច្បាស់លាស់មើលណែនិយាយទី1មកប្រាប់ថាឲ្យអាអាបិណ្ឌនេះវានៅឈប់អឺខ្ញុំតាន់អាវែកញែកនេះ Facebook ផ្ញើវីដេអូសំណាច់មកអូយមើលវីដេអូសំណាច់សិនមើលយាយម្នាក់មកមើលឲ្យសប្បាយគេនិយាយម្នាក់មើលបាយបាយអស់គ្នាអានេះគេស្កេនមុខគឺអានេះគេហៅអីគេចៅអូបូមើលឃើញនេះអូចោះក្តារគេចំៃឥឡូវមានរូបមើលទៀតណាអ្ហ៎